ឆាត់របស់លោកនាងអឺអ្នកណាដូចជាសុភាពមកសុផមែនទេមែនសុភាពទេមកសុផអូមកសុផសុភាពអូនសុភាពហេតុម្ដេចក៏អូនមកទីនេះដែរត្រង់ហ្នឹងអូនសួរបងឯងនោះតើបសុំឃើញនៅរៀនឯក្រុងនោះទេតើមិនក៏មកលួចល្បាប់នៅឯវាស្រែទៅវិញអូរឿងរ៉ាវវាវែងឆ្ងាយណាស់សុភាពអើយបងចង់នៅរៀនតទៅមុខទៀតដែរតែបើសុភាពគ្រួសារវាទាល់ក្រអញ្ចឹងហើយបងមិនអាចសំងំរៀងទៅមុខរួចទៀតទេបងអរគុណសុភាពច្រើនណាស់ដែលជួយខ្វល់ពីរឿងបងតែបងមិនចង់អូនអ្នកណាមួយជួយបងទេបងឯងនេះប្រកាន់រឹកណាស់ចង់បណ្ដាយឪពុកបងឯងវិញគាត់ចាស់ហើយក្រទៀតផងសពថ្ងៃគាត់ទៅស៊ីឈ្នួលបំរើគេអស់ហើយជីចាស់ហើយនៅទៅស៊ីឈ្នួលដល់ណាអញ្ចឹងបងគឺតើស៊ីឈ្នួលនៅផ្ទះអូននឹងណាអើស៊ីឈ្នួលនៅផ្ទះអូនពុតតោអើយបើអញ្ចឹងបងឯងមកស៊ីឈ្នួលមកក្របីអូនពុកអូនដែរព្រះអើយរៀនប្រាគ្រៀនឆ្លាតម៉ែទៅគួយក្របីអញ្ចឹងសុំផ្នែកណាទៅឬធ្វើមកដឹកអលេងបើវាសនាផ្ដាល់ឲ្យយ៉ាងនេះទៅហើយទៀតពិតបងមិនមែនខ្វៀលក្របីទេបងគ្រាន់តែជួយមើលបងចូលតែប៉ុណ្ណោះ
អញ្ចឹងអពុកអូនឲ្យបងធ្វើអ្វីអឺគាត់ឲ្យបងមើលថែចង្រុកស្រូវណាអូនទេមិនបានទេបងត្រូវតែរៀនតទៅមុខទៀតអូនមិនឲ្យបងចាប់រៀនទេបងមិនចង់រៀនទេនៅគ្រាពុកម៉ែបានតែហើយជឿចោលពីពិនតាស្រោគុំងារអូនសូមធានីមកគុំព្រួយអីបើពិនដូចភាពអូនពូលណាស្ដីយើងនឹងរំដៃសាមជីវិតជឿបងចោះបងមិនចោះរៀនទេនៅគ្រាដែលមិនអាយឪពុកបងបានរួចពីបំណុលណាអូនសុភាពអូនជឿបងចោះជឿបងចោះណាអូនបងសុផលសុផលសុផលយ៉ាងម៉េចយ៉ាងម៉េចបងចោះបីស៊ីដំណាំគេអើយអូយយ៉ាប់ម៉ែក្របីស៊ីដំណាំបងចូលសុភាពអូនទៅទៅចាប់ក្របីបងចូលបងចូលជួយចាប់ក្របីផងបងចូលជាវិលមុខដោះម៉ែវិញតាវិញតាវិញតាសុត្រាម៉ាទិកទៅត្រាម៉ាទិកទៅណាក់តាដោះម៉ែម៉ែវិញអូអូជប់រែងជប់រួយស្អីទៀតទៅណែណែទៅមើលកបីចំនួនអផលហើយប្រាប់ឲ្យវាមកជប់នៅខ្ញុំបន្តិចម៉ៃវីតាវីប្រហែលជាមានរឿងអីទៅហើយម៉ៃវីទៅលឿនណែបាទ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 លោកខ្ញុំទៅបញ្ញត្តតាណែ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 អាយាយកញ្ចាស់តាកញ្ចាស់ណែអញប្រាប់ឲ្យហើយវើយ
កំអុយបាត់ហួងក្របីអញណាតែបាត់ហួងក្របីអញណាអញកោអញកោណាកោក្បាលហើយប្រាប់ហើយលោកប៉ាកូនដល់មិនសើសប្បាយចិត្តចំពោះការនិយាយគំរោះគំរើរបស់ប៉ាទៅកាន់ចាស់ទុំដូចតែសោកជាសេមិនចឹងទេប៉ាយីជួយប៉ាផ្អែមល្ហែមយ៉ាងម៉េចបើវាជាអ្នកបម្រើរបស់យើងនឹងប៉ាអើយមកដល់សម័យនេះហើយនៅបើបម្រើអ្វីទៀតគេក៏មនុស្សដូចយើងអញ្ចឹងដែរគួរលើកលែងបានលើកលែងឲ្យគេចោលកុំប្រើកម្លាំងគេដោយគ្មានធម៌មេត្តាអញ្ចឹងពេកប៉ាវាខ្ចីប្រកាសយកទៅរ៉ាប់រងបំណុលជន់កោវាគ្មានអីសមត្រូវតែចងខ្នងធ្វើបោកបំរើកូនអើយកាត់មកងាកាត់មកងាប្រឆាំងងាប៉ាណាស់ងាវាខ្ចីប្រាំងចាំងយកទៅរាប់មករងាគូនអើយកើតមកកើតមកណាប្រឆាំងប៉ាណាំងអាមានចៃប្រាំងចាំងប្រាំងចាំងយកទៅរាប់មករងាឯងស្ដាប់បានទេប៉ាប្រការរបស់យើងបានមកពីញឹកក្អែលមិនមែនឲ្យវាកជ័យទៅទេនោះទេគូនឯងពិតជាមានភ័ព្វសំណាងមានពុកម៉ែជាអ្នកមានប៉ុន្តែគូនមិនដឹងថាកាលនោះពុកម៉ែលំបាកវេទនាយ៉ាងណាទេគូនយល់ហើយតែកូនខ្មាស់គេណាពេលដែលកូនទៅណាម្ដងអ្នកស្រុកគេតែងខ្សឹបប្រាប់គ្នាថានេះកូនស្រីតាងើឲ្យបើកាត់កនោះកូនស្រីតាងើរៀបយកដីស្រែចំការគេអូយខ្មាស់គេណាសុំប៉ាមកមកកំណត់នោះតើយើចំជាកូននឹងឆៅម៉ែនេះអោយវាស៊ីរៀនដល់សាកលវិទ្យាល័យតែបែរជាវាទៅស្ដាប់អ្នកស្រុកចង់ពត់ស្លាវបដាមនុស្សចាស់ផងចំមែនកូនស្រីនេះបាទជំរាបលោកអ៊ំលោកអ៊ំហៅរកខ្ញុំមានការអីដែរបាទអាកំរុកធ្វើការមិនពេញថ្លៃអញឲ្យឯងទៅថែកទាំងរុកស្រូវបែរជាឯងទៅមើលក្របីចំនួនអាចោបណ្ដាលឲ្យក្របីទៅស៊ីដំណាំគេឥឡូវគេមកប្រដឹងអញនេះ
អ្នកអាកំរុកធ្វើការមិនពេញថ្លៃអាស៊ីបំបងបៃគ្មានបានការអីអ្នកអាកំរុកធ្វើការមិនពេញថ្លៃអាស៊ីបំបងបៃគ្មានបានការអីជីវិតអាថុកជាងសັບក្របីតើឯងមានអ្វីសងតាមគេខ្ញុំដឹងកំហុងលោកកំក្រញ៉ៃក្របីស៊ីស្រីខ្ញុំមិនកិច្ចទេខ្ញុំដឹងកំហុងលោកកំក្រញ៉ៃក្របីស៊ីស្រីខ្ញុំមិនខិចទេខ្ញុំនឹងរកប្រាក់យកទៅសងគេលោកកុំស្រែកជេរខ្ញុំធានាសងអើហេងក្រនបើណាផលហេងធានាសងណែណែតើឯងគ្មានប្រាក់យកទៅសងគេណាអញចាប់ក្បាលឪក្បាលម៉ែឯងយកទៅធ្វើការបម្រើគេហើយណាលោកអ៊ំសូមលោកអ៊ំកំប៉ះប៉ុលដល់ពុកម្ដាយខ្ញុំឲ្យសោះណាខ្ញុំធ្វើខុសខ្ញុំទទួលខុសត្រូវយ៉ាងម៉េចវាពិតតែចឹងហើយប៉ាកុំចេះតែប្រមាថចាស់ទុំពេកតែរឿងក្របីស៊ីស្រូវនេះមិនមែនកំហុសបងសុផទេគឺកំហុសកូនតេតាហ៎ចុះយ៉ាងម៉េចបែរជាកំហុសគូនទៅវិញបើគូនមិនទៅជួបបងសុផហើយធ្វើអំពើគាត់ទេប្រហែលក្របីមិនចង់ស៊ីស្រូវឡើយយីជន់ណាឲ្យគូនស្រីឯងទៅជួបអាណាក់បំរើយ៉ាងនេះចាគូនឯងមិនខ្លាចថោកទាបទេអីថោកទាបមនុស្សដូចបងសុផមានអ្វីគួរឲ្យថោកទាបបើគេជានិស្សិតម្នាក់រៀនឆ្លាតពូកែតែសាលារៀនគេតែងគោរពប្រាប់អានគាត់ចង់បាននៅចិត្តគាត់ណាស់ដើម្បីបានរៀនសុទ្ធពីគាត់មានតែប៉ាទេមកមិនឃើញតម្លៃមនុស្សអើកូនស្រីនេះអេលោកអង្គលោកអង្គអង្គលោកអង្គអូយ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 ដើម្បីឲ្យសផលបានទៅរៀនជាបន្តទៀតហើយអូអូខ្ញុំសប្បាយចិត្តណាស់អរគុណខ្ញុំសូមអរគុណសាលារៀនម៉ែវាខ្ញុំត្រេកអរណាស់នឹងហើយតាវាយ៉ាងម៉េចសផលអស់លោកគ្រូអូលោកគ្រូសូមជម្រាបសួរលោកគ្រូសួរលោកគ្រូអើអើល្មមបន្តការសិក្សាជាបន្តទៅទៀតបានហើយឬនៅសផលអឺបាទលោកគ្រូបានហើយលោកគ្រូអើលោកតងើលោកនឹងតាមខ្ញុំដែរឬទេអោអោអោណាក់ណាក់ណាក់ទឹកទឹកធឿនមែនទេបាទគឺខ្ញុំហ
Đứt thương Dạ mấy bạn chi Anh tính anh Một tí nít đá Bà Rốt ta sốc nhìn gì xem Trời chi bà đây ở phố của mẹ cổ bọc nhóm Hả Thay dạ mấy Ta sốc gì xem cứ Thương Cô này Skol ta ngô này đe rứa Bà Côn Skol khót cho bà nè À Bà anh chứng Ta sốc Dì xem cứ chìa Cứ chìa Ô khmêch mêch mêch anh tự thương nó Ồ Bánh chân Tự thương Cứ chìa con bà xa rộ bò Lộc bòn sốc Nâng bòn xem Ồ Tự thương Ồ Thì vật đà lộ ơi Nè Thương Cho rường rau ní ạ Vì giang nà tư à Nè đang ọt nị mân đừng rương say nó tế Càng bì bây chân nà muốn Ta ngâu trâu trọc bây ta rò chắc quốc đình quất Có bánh tê bánh Anh tức thương chạy Cùn khám mê bồ rán Có lốt cho plét Chạy có phúc Bạc chương trông Công ấy ta ngâu Ilias nol đây ta hơi Ồ rương rau với giang nị tế tơ Nên chân ấy là lực lực bò bò tàng ngấu Việc bật chân chân hơi Bật chân chân hơi Khi nhóm mình phát quân là tịch thường tì Cả nó bà khả miên tịch thường chui xong cổ khả nhóm Chị bà chìa khả nhóm trừ xa lập nâng cái bê tổ Rồi tổ hơi Khi nhóm mình phát quân nâng tịch thường tì Này nè, lục bóng sốc à, bầm nói nư nè, bình tích bình tuyết nư, ngày ní cứ thả, vì sẽ lạc ở tới nè. Mày vì, dường lực bầm nói hơi mày vì, nhưng trịt ổn à. Sở phó là, ba lục ông, không ấy, chiên đi sức trên bù kè, bàn bóng ôn phùm phong, nâng sân công chiết dốc chất tục đắc này khám mùi anh khất khom sách xa riêng sốt chiếc bản to tiết tư bởi miền ấy khoa khát ấy nè ôm chui bà khám mùi xong áo cun ôm chân anh nè bọn ta khám mùi trâu tại khất khom riêng ôi bù kè nó côn sầy ôm á vì này Nguyên su rồng chạm khu mùi hơi nà Mình xì tiết ba Khu nhung miên ca trịnh o giang cài lên Đôi xa ta ngâu Chạy nhạc rồi lực Nâng miên xa mát ở đây chạy chuối ô bật thom bong ôn phùm phong Chia bị xe Cư cửa xa sụp phòn Dương nơi phùm phong rồi bong chỉ mùi cái nìa Kê thả Lân xông ô cho xông phương Phùm phong rồi bong dướng Nâng ban cổng vông Miên xa mát ở đây chạy xa mạc kì Chuối ô bật thom cái nìa tù vinh tù mốc Còn ông kia miên ả xôn Nú chia ca nghĩa đọc bảo sớp bẩm phất Chồng bố mà nu chiệt dương Đâm bây bóng bắt ớt bẩn thoi phiếp kê kro Từ tam tự đao rồi bỏ bẹt nặng rọt Còn bông tay cho là na co sang chân là bọt thơm ấy Mùi thằng hai căn tay ri chồng ràng thèm tiết Mình thang chân ngay nắc tặng ọc nìa Vá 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 Đôi chân nè Dương tặng ọc nìa Rứ tay xa mạc kì nìa lần Xa mạc kì Xa mạc kì Xa mạc kì Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn